ôn chẳng ở kiaថ្ងៃនេះយើងខ្ញុំនាំបងប្អូនមើលពីរបៀបឆាសាច់មាន់ឆាក្តៅបងប្អូនណាឆាក្តៅម្រះព្រៅជាមួយនឹងសាច់មាន់គ្រឿងផ្សំរបស់យើងគឺមានម្សៅស៊ុបស្ករសបងប្អូនណាប្រេងខ្យងទឹកត្រីសាច់មាន់ម្ទេសខ្ចីខ្ទឹមសគល់ស្លឹកគ្រៃខ្ទឹមក្រហមស្លឹកក្រូចរំដេងម្រះព្រៅហើយនឹងម្ទេសក្រៀមបងប្អូនណាតើបងប្អូនមុនដំបូងយើងត្រូវយកគ្រឿងខ្ទឹមសស្លឹកគ្រៃខ្ទឹមក្រហមទឹកក្រូចម្ដេងនិងតាមម្រះព្រៅបន្តិចហ្នឹងយកទៅបុកលាយគ្នាសិនបងប្អូនណាតើយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាចាំបងប្អូនតោះយើងមុនដំបូងណាយើងបុកគល់ស្លឹកគ្រៃសិនបងប្អូនគ្រឿងចូលវាសិនណាកូនជាអ្នកគល់ស្លឹកគ្រៃលុបដែរបងប្អូនណាខ្ទឹមសបងប្អូនស្លឹកក្រូចសើចខ្ទឹមក្រហមយើងបុកវាអីម៉ត់តបងប្អូនមិនបាច់ម៉ត់ពេកបងប្អូនយើងបុកវាមិនល្មមទៅបងប្អូននេះដាក់ចូលទៅបុកវាគ្នាទៅបុកតទៅវារៀងល្អិតតិចបងប្អូនណាបងប្អូនយើងបុកប៉ុណ្្នឹងបានបងប្អូនណាយើងដកដាក់ចានទៅវាងទៅឆាមួយស្មោះទៅបងប្អូននោះបានទៅយើងបុកប៉ុណ្្នឹងទៅចង់មកជាងនឹងទៀតក៏បានដែរដាក់តាមនឹងទៅណាចាំបងប្អូនពេលនេះខ្ទះយើងបានក្តៅណាចឹងយើងដាក់ប្រេងឆាបន្តិចចូលទៅយើងដាក់គ្រឿងដែលយើងដាក់ដាក់ចូលទៅបងប្អូនយើងនឹងដាក់ឈ្ងុយបន្តិចទៅហើយយើងដាក់ទឹកមាន់ចូលទៅបងប្អូនហើយចូលបងប្អូនតោះមកយើងដាក់ទឹកមាន់ចូលហ្នឹងបងប្អូនណាខ្ញុំក៏មានចូលទៅ
mình tập mấy đã tắc cho con nào mình tham tắc cho tí kia đó con nào mình đã thường cho lông ổn mình xài súp cỏ xó bạch rây rây cho ổnนี่ชาตลับตัวตลับมวยแต่จะอันล้อน้องคนนะcho con ôn cho nước trà bao giờ ăn cho nó á cho nó lại làm một tay chay cho má mình làm thực tế còn một chút thì dùng đạm mà đặt đây cho nó được cho bọn được ở cái bên ní cha cái đây món mà đẹp đây được bao nhiêu cực bánh chân nổi nhỏ lên nè bà sân thì chơi chất xong chui chuột like và subscribe channel được bao nhiêu nhom mùi phong ai săn được bóng thuê nhầm ban tự ở cái bóng nè ở con cha ở con tran bóng